្រាន់តែរឿងសញ្ជាតិមួយទេបងប្អូនខ្ញុំឈឺចាប់ណាស់បងប្អូនខ្ញុំឈឺចាប់ណាស់ខ្ញុំទៅបោកគោខ្ញុំទៅអត់បានទេបងប្អូនតើខ្ញុំក៏លេចឃើញសមុទ្រខ្មែរព្រះមកខ្ញុំឈឺចាប់មកបងប្អូនខ្ញុំដៅក៏ហើយមកខ្ញុំថាយកប្រមាណយកទៅយកប្រមាណយកទៅកុំហៅអញទៅមើលអញត្រូវការយកឈ្នះសិនអញអត់ទៅមើលទេមើលនាំឈឺចាប់បងប្អូនមើលនាំឈឺចាប់មើលនាំឈឺចាប់ខ្ញុំអត់ទៅទេបងប្អូនខ្ញុំឈឺចាប់ណាស់ឈឺចិត្តណាស់បងប្អូនឈឺចិត្ត80យ៉ាងឈឺចិត្តនឹងអាបរទេសដែលវាអាចបន្លប់ប្រជាប្រដ្ឋខ្មែរបានណាឲ្យហៅវាជាអ្នកមានគុណឈឺណាស់បងប្អូនឈឺណាស់ដែលវាបំលែងយើងសោះរួចហើយវាអាចបន្លប់ខ្មែរបានណាឲ្យហៅវាថាជាអ្នកមានគុណអញ្ចឹងបានខ្ញុំឃើញអាណាឲ្យតែហៅលើតែ7មករាឲ្យតែភ្លេចគុណ7មករាមិនមែនមនុស្សអីណាណៃដៀលថ្មេះយើងសពយ៉ាងដែលយើងមិនព្រមទទួលស្គាល់ថ្ងៃ7មករាថាជាថ្ងៃរំដោះថ្ងៃអីណាបងប្អូនវាដៀលថ្មេះរបស់យើងវាដៀលថ្មេះយើងបងប្អូនអូថ្ងៃ7មករាជាថ្ងៃដល់ជីវិតថ្មីស្អីស្អីស្អីហ្នឹងបងប្អូនអើយខ្ញុំថាយីខ្ញុំចង់ឲ្យទៅបវលមុខមើលអញសុំមើលមុខបន្តិចមើលផលប្រយោជន៍ស្អីហាផលប្រយោជន៍ស្អីរបស់ហែងក៏វាធំជាងផលប្រយោជន៍ជាតិទៀតហាអាក្លាសសិល្បៈកោផងសិល្បៈកោវាហ៊ាននិយាយយ៉ាងថ្ងៃ7មករាជាថ្ងៃផ្ដល់កំណត់ខ្ញុំថាបិទចម្ពោះទៅបើនិយាយការពិតមិនបានបិទចម្ពោះទៅស្អីអាផលប្រយោជន៍ស្អីអាក៏វាធំជាងផលប្រយោជន៍ជាតិទៀតវាឲ្យយើងនិយាយឡើងថាបើកុំតែមាន7មករាមិនមានថ្ងៃហ្នឹងអើបើហែងនិយាយរបៀបអញ្ចឹងដែរហើយមិនសួរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេមកចុះបើកុំតែមានប៉ុលពតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើនាយករដ្ឋមន្ត្រីអត់ហើយមិនក៏មិននិយាយចឹងបងអាបើឯងគិតតែរឿងបានចឹងកុំតែមានប៉ុលមករារឿងអីយើងមានជីវិតរស់នៅសប្ងៃបើឯងនិយាយតែរឿងហែងបានណាហែងអត់មើលចេតនារបស់មនុស្សអាចេតនារបស់គេគេធ្វើម៉េចចុះហែងគិតតែរឿងបានបើហែងគិតតែរឿងហែងបានហើយទៅប្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យអរគុណប៉ុលពតផងទៅពីព្រោះដោយសារប៉ុលពតហើយបានគាត់បានធ្វើនាយករដ្ឋមន្ត្រីពួនចឹងពួនចឹងឲ្យផ្អែកទៅលើតាបានអាគេឆ្លោះមុខផ្ទះយើងបែកកវ៉ែតែឆ្លោះយើងរហូតដេករហូតពួនមិនបានហួយអាចោវាមិនហ៊ានចូលផ្ទះយើងហើយយើងទៅអរគុណអ្នកឆ្លោះហាអាអ្នកឆ្លោះនោះវាឆ្លោះគ្មានគិតដល់អ្នកចិត្តខាងវាអត់មានគិតហើយអាចោវាមិនបានលួចទៅហើយទៅអរគុណអ្នកឆ្លោះមុខផ្ទះយើងហ្នឹងគេឆ្លោះដើម្បីយើងហាបងប្អូនពិចារណាមើលដូចអាអ្នកខ្លះគេថាម៉ែឪមានគុណត្រង់ថាម៉ែឪបង្កើតជីវិតមកអើហើយស្រឡាញ់ជីវិតនោះហើយបានជីវិតមកនោះហើយស្រឡាញ់ហើយចុះមកគ្នាកើតមកក្បត់ដៃក្បត់ជើងហ៎ហើយគ្នាអត់ចង់បានជីវិតហ៎ហើយហើយគ្នាក្តៅក្រហាយនឹងជីវិតរបស់ខ្លួននេះអាណាបង្កើតអញមកនេះឥឡូវម៉ែឪមានគុណអត់ចង់ហ៎ហើយកើតមកមានដៃមានជើងរូបសម្ផស្សស្អាតមានបញ្ញាអីត្រឹមត្រូវចឹងហើយហើយស្រឡាញ់ជីវិតហើយថាអរគុណម៉ែណាដែលបង្កើតខ្ញុំមកហើយចុះក្បត់ដៃក្បត់ជើងគិតមកចុះហ៎ដែលវាអត់ពេញចិត្តនឹងជីវិតនេះហ៎មនុស្សគេត្រូវមើលចេតនាមនុស្សហើយចូលវៀតណាមនោះវាចូលដីខ្មែរវាចូលធ្វើអីហ៎វាចូលធ្វើអីអូវាឲ្យប៉ុលពតស្លាប់អស់រួចហើយចូលមកតំងកើតដែរអីហ៎វាមិនត្រូវរល្បិចដើម្បីចូលមកវាសល់បន្តិចវាសល់បន្តួចហ្នឹងដើម្បីអីដើម្បីឲ្យក្លាយទៅអ្នកមានគុណយើងហូចយកប្រទេសយើងនេះឲ្យភ្លឺទេឲ្យកុំមើលចេតនាបើថាយួននិយាយអញមិនថាទេខ្មែរនិយាយវាហួសហេតុបើទេបងប្អូនឈឺចាប់ណាស់បងប្អូនឈឺចាប់មួយដល់ឈឺចាប់ពីរបងប្អូនតាំងតពីដើមមកវីរៈបរោះអ្នកស្នេហាជាតិខ្មែរត្រូវបានគេចងយកទៅបាញ់ចោលក្រមរូបភាពតអ្នកក្បត់ជាតិហ្មងបងប្អូនមើលដូចខ្ញុំដូចអីជំនាន់មុនគេយកទៅបាញ់ចោលបាត់ហើយឲ្យបងប្អូនលើកក្រោយនឹងរៀនសូត្រទៅសត្វអាក្បត់ជាតិបាត់ហើយនោះហើយសួរតែពេលគេបាញ់ចោលយើងដឹងច្បាស់ថាយើងមិនមែនក្បត់ជាតិទេយើងជួយជាតិទៅសួរយើងឈឺចាប់ប៉ុណ្ណាបងប្អូនមើលសភៅឡើងបងប្អូនខ្ញុំសឹងតែប្រាប់ពីថាឈាមសងដល់ឈាមឈាមសងឈាមឯងក្តៅណាស់វីរៈបរោះជាតិរបស់អញត្រូវបានគេយកទៅបាញ់ចោលក្រមរូបភាពជាអ្នកក្បត់ជាតិអញឈឺចាប់ណាស់បងប្អូនខ្ញុំឈឺចាប់ណាស់បងប្អូនខ្ញុំឈឺចាប់ណាស់ឈឺណាស់បងប្អូន
ដល់ពេលឈឺអាទី3បងប្អូនឈឺអាគេធ្វើបាបប៉ុណ្ណឹងហើយអាកូនចៅអីអត់ព្រមងើបបងប្អូនអត់ព្រមងើបនៅរំនៅជាងនៅសបាយក្នុងភពក្នុងជ្រាំគេធ្វើបាបរាល់ថ្ងៃយីអាស្រុកឈួតនឹងកូនរលងិតអីរលងិតម៉េះបងប្អូនការងាររបស់យើងច្រើនណាស់បងប្អូនគ្រាន់តែរឿងសេចក្តីមួយបងប្អូនខ្ញុំអត់ចង់និយាយរឿងអីនោះអាសាថាខ្ញុំមិនព្រមទេបងប្អូនខ្ញុំប្រាប់ថាខ្ញុំមិនព្រមទេសេចក្តីសប្ងាយខ្ញុំមិនព្រមទេវាយខ្ញុំទងងប់ខ្ញុំមិនព្រមដែរឲ្យសេចក្តីសប្ងាយនេះទៅគ្រប់មនុស្សទាំងអស់នៅក្នុងសង្គមខ្មែរឲ្យកាន់អត្តសញ្ញាណប័ណ្ណនឹងខ្ញុំមិនព្រមទេតែខ្ញុំអត់ចង់និយាយពេល LDP ខ្ញុំចង់ខ្ញុំសើរើហើយខ្ញុំដាច់ខាតខ្ញុំមិនព្រមទេសេចក្តីសប្ងាយខ្ញុំគ្រប់គ្រងប្រទេសមិនកើតទេដឹងអាណាយួនដឹងអាណាខ្មែរម្ចាស់ថ្លៃខ្ញុំគ្រប់គ្រងមិនកើតទេបងប្អូនយ៉ាងដឹកបំផុតណាក៏បងប្អូនត្រូវស្គាល់មុខថាអ្នកណាមិត្តអ្នកណាសត្រូវដែរហើយចុះបើបងប្អូនគេឲ្យសេចក្តីអស់ពេញទឹកពេញដីបងប្អូនគ្រប់គ្រងមនុស្សដែលបងប្អូនអត់ស្គាល់អត្តសញ្ញាណមិនកើតបងប្អូនគ្រប់គ្រងមិនកើតអា279នោះកាត់អញឯងឯងពេញទឹកពេញដីអាលើអាថ្មីថ្មីចូលមកទៀតធ្វើសម្បត្តិកណ្ដាលបានតាធ្វើសម្បត្តិកណ្ដាលបានធ្វើអត្តសញ្ញាណបានទៀតណាមកអាចឹងទៀតបងប្អូនហើយមកតង្កោតង្កោខ្ញុំដាច់ខាតខ្ញុំមិនព្រមទេបងប្អូនអឺ DP ឈ្នះឆ្នោតខ្ញុំអត់ចង់និយាយកន្លែងហ្នឹងបងប្អូនវាសើបណាស់គេសួរខ្ញុំញឹករឿងសេចក្តីរឿងអីណាខ្ញុំអត់ដែរនិយាយទេបងប្អូនតែក្នុងចិត្តខ្ញុំខ្ញុំថាវៃអញតាំងតងប់ក៏អញមិនព្រមដែរអត្តសញ្ញាណប័ណ្ណដែលផ្ដល់ឲ្យប្រជារដ្ឋខ្មែរអញត្រូវតរើទាំងអស់ឡើងមកវិញត្រូវបង្កើតស្ថាប័នពិសេសមួយឆ្លើយតបជាមួយនឹងសភាពការរបស់ប្រទេសកម្ពុជាយកអត្តសញ្ញាណប័ណ្ណខ្មែរទាំងអស់មកវិញទាំងអស់មកវិញទាំងអស់មកម្នាក់មួយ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 គណៈកម្មការបើយើងតែផ្ដល់អត្តសញ្ញាណប័ណ្ណបងប្អូនសឹកតែមនុស្ស LDP ដែលយើងទុកចិត្តដាក់ហែងទៅដល់ឃុំឃុំហើយស្រុកស្រុកហើយខេត្តខេត្តហើយក្រសួងមករែងចូលម្ដងមួយម្ដងមួយគណៈកម្មការតែផ្ដល់សញ្ជាតិឲ្យម្នឹងថាអូខេអត្តសញ្ញាណប័ណ្ណនេះឯងនឹង certify ឲ្យថានេះឯងជាខ្មែរពិតប្រាកដហើយមើលមុខសួរដឹងប្រវត្តិរូបនេះឯងមកពីខាងណាឲ្យមួយឲ្យមួយឲ្យមួយមុននឹងផ្ដល់ឲ្យនេះឯងត្រូវស្បត់ស្បត់មិនមែនដើម្បីអញជឿពួក LDP មិនបានជឿស្បត់ទេអពៅតែអញចាំចាក់ថ្នាក់ហើយថ្ងៃក្រោយហើយបានស្បត់ថាហើយនិយាយតែពាក្យពិតបើអញរកឃើញថាហើយសេចក្ដីមិនមែនខ្មែរទេអញប្រាប់ហើយអញដកសេចក្ដីហើយរួចហើយមានទោសហ៎បើហើយច្បាស់ថាម៉ែហើយខ្មែរអើហើយខ្មែរប្រាប់ឲ្យត្រង់មកបើថាម៉ែហើយយួនអើហើយយួនឬក៏ម៉ែហើយខ្មែរមិនហើយប្រាប់ឲ្យត្រង់មកជាពលរដ្ឋថ្ងៃណាមួយតែជាពលរដ្ឋនៅតែនេះទៅនោះសើជ្រៅដឹងតែអញតាមតាមដឹងអញប្រាប់ហើយហើយហើយមកវិញអាណាផ្ដល់អត្តសញ្ញាណប័ណ្ណឲ្យមនុស្សត្រូវតែចុះហត្ថលេខាថាឯងអ្នកផ្ដល់ខែកមើលវិញអត្តសញ្ញាណប័ណ្ណមួយនឹងអាណាអ្នកផ្ដល់បើហែងសង្ស័យថានឹងមិនស្រួលទេហែងហ៊ុនមើលស្រុកឲ្យវាទៅធ្វើនៅស្រុកព្រោះស្រុកគណៈកម្មការធំបន្តិចអ្នកសម្រេចបើស្រុកសម្រេចមិនកើតទេឲ្យមកខេត្តបើខេត្តមិនសម្រេចទេឲ្យមកក្រសួងមហាផ្ទៃអ្នកណាខ្មែរខ្មែរអ្នកណាចូលសាសខ្មែរអានឹងជនជាតិវៀតណាមសញ្ជាតិខ្មែរជនជាតិវៀតណាមសញ្ជាតិខ្មែរហេតុអីបើត្រូវដាក់ខែងអ្នកឯងស្រឡាញ់ជាតិសាសខ្ញុំឯងចង់ចូលប្រទេសខ្ញុំឯងខ្ញុំគ្រាន់តែការពារប្រទេសខ្ញុំដែរបើអ្នកឯងជាជនជាតិមួយដែលចង់ចូលប្រទេសខ្ញុំឯងចង់ចូលសញ្ជាតិខ្ញុំដែររឿងអីអ្នកឯងមិនជួយការពារពូជរបស់យើងហ៎ខ្ញុំអត់មានប្រកាន់ពូជសាសឯងខ្ញុំអត់មានប្រកាន់ពូជសាសឯងតែខ្ញុំការពារមនុស្សខូចដែលធ្វើបាបជាតិសាសរបស់ខ្ញុំអ្នកឯងចង់ចូលជាតិសាសរបស់ខ្ញុំអ្នកឯងត្រូវគិតថាខ្លួនអ្នកឯងក៏ជាតិសាសរបស់យើងដែរដូច្នេះអ្នកឯងត្រូវជួយការពារគ្នាខ្ញុំដាក់ឲ្យអ្នកឯងជនជាតិវៀតណាមសញ្ជាតិខ្មែរជនជាតិវៀតណាមសញ្ជាតិខ្មែរអញ្ចឹងបើសិនណាជាយើងរកឃើញថាវាមិនគ្រប់គ្រាន់ទទួលបានសញ្ជាតិទេដាក់ថាអ្នកឯងត្រឹមតែ permanent resident បានហើយអ្នកឯងអាចរស់នៅប្រទេសខ្មែរតែអ្នកឯងគ្មានសញ្ជាតិខ្មែរទេធ្វើឡើងវិញបងប្អូនធ្វើឡើងវិញបើមិនធ្វើឡើងវិញទេគ្រប់គ្រងមិនបានទេបងប្អូនគ្រឿងញៀនទៅចោរកម្មទៅស្អីស្អីទៅគឺចូលលុកលុយប្រទេសយើងធ្វើមិនកើតបងប្អូនធ្វើតែម្ដងរួចហើយប្រកាសហ្មងពលរដ្ឋទាំងអស់ដើរទៅណាក៏ដើរកាន់អត្តសញ្ញាណបានណាកាន់អត្តសញ្ញាណបានបលិឆ័យច
ាប់ដើមឆាយធ្វើ10ធ្វើ20 30ឆ្នាំទៅមុខក៏បងប្អូនដើម្បីសម្អាតពីព្រោះយើងបាត់គល់មជីចំនួនប៉ុលពតអស់ហើយយួនណាវាមានល្បិចកលត្រង់នងវាដឹកឯកសារចំនួនប៉ុលពតរញ៉េរញ៉ៃអស់ហើយដូចតែធ្វើឡើងវិញវាចាប់ដើមចូលមកធ្វើយើងអត់ដឹងអាណាជាណាទេគេក៏លុកសុកយងសុកថ្ងៃថាឈឺក្បាលមកបងប្អូនហើយតែពឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបងប្អូនមិនមានសមត្ថភាពទេមិនមានទេបងប្អូនគាត់មិនយល់ការទេមិនគ្រប់គ្រងអីទេបងប្អូនគ្រប់គ្រងតែការកាប់បំផ្លាញព្រៃឈើគ្រប់គ្រងមិនបានផងដឹកធ្វើមិនទេគ្រប់គ្រងតែគេលួចពន្ធនឹងគ្រប់គ្រងមិនបានផងតាក់តងជាមួយនឹងសមត្ថភាពមិនមែនតាក់តងជាមួយនឹងចិត្តគាត់មិនចង់ធ្វើទេសមត្ថភាពទៅមិនរួចទេបងប្អូនរៀនចប់បាក់ឌុបទៅមិនរួចទេវាយតងងាប់ក៏ទៅមិនរួចដែរបងប្អូនទៅមិនរួចទេការងាររបស់យើងច្រើនណាស់បងប្អូនរឿងសេចក្តីមួយគឺរឿងធំណាស់បងប្អូនខ្ញុំមិនដែរនិយាយតែខ្ញុំគុំក្នុងចិត្តរួចដែរខ្ញុំមកបងប្អូនកុំថាតដីកម្ពុជាក្រមដីសរិនណាខ្ញុំមិនដែរភ្លេចទេបងប្អូនមិនដែរភ្លេចទេខ្ញុំថាស្អីដែលគេចម្ពាក់យើងពីជំនាន់មុនណាខ្ញុំធ្វើទាំងអស់ខ្ញុំអត់មានតែចិត្តនេះឯងទេខ្ញុំធ្វើតែប្រទេសរបស់ខ្ញុំមកឲ្យរីកចម្រើនចាំមើលពួកខ្មែរសរិនវាចង់ថាវាខ្មែរវិញអត់ហ៎តាខ្មែរវារីចម្រើនខ្លាំងទៅវាចង់ថាខ្មែរវិញអត់បើអ្នកឯងចង់ផ្ដាច់រត់មកនឹងរឿងរបស់អ្នកឯងទេអញមានធ្វើអីទេអញមានតែលោកដៃទេអារឿងនេះមិនចង់ដោះលបែងពេញមកជីវិតរបស់យើងសុបាយអត់បងប្អូនស៊ីដេកដោយអ៊ំខាត់គាត់និយាយខ្ញុំយល់ពាក្យគាត់ដែរបងប្អូនគាត់ចង់និយាយច្រើនជាងហ្នឹងបើគាត់មិនចេះនិយាយគាត់និយាយថាម៉េចរស់ម៉េចទៅគាត់ថាស៊ីដេកចឹងរស់ម៉េចថាយើងគាត់ថាស៊ីដេកហួយងាប់ចឹងគាត់ទិញពាក្យនឹងត្រែមកពីគាត់ពលអារម្មណ៍ត្រូវថាស៊ីដេកហើយមួយថ្ងៃឡើងស៊ីដេកវាមិនទៅគាត់ពលអញ្ចឹងហើយបើគាត់វាមិនសូវចេះនិយាយដល់ពេលអញ្ចឹងគាត់ទិញត្រែហើយយើងស៊ីដេកហួយងាប់ទៅបានការអីគាត់និយាយតែត្រែអាខ្លះវាគាត់ថាស្ដាប់ឮបងប្អូនវាពលអារម្មណ៍នឹងត្រូវតែគាត់ពលអារម្មណ៍ត្រូវដល់ពលអារម្មណ៍នឹងត្រូវឯងខ្វល់អាកូនអាចៅទាំងអញនៅសល់ពេលខ្លែងធ្វើស៊ីដេកបានការអីស៊ីដេកបានការអីអញ្ចឹងកុំថាតែខ្វះអីស៊ីមានអីស៊ីក៏ដោយបងប្អូនស៊ីដេកបានការអីហើយចុះដូនតារបស់យើងធ្វើឲ្យបាត់បង់ទាំងអស់មិនអល់ជំនាន់យើងលឿនស្ាប់ទៅទំនើបបានវិញទាំងអស់បងប្អូនសប្បាយចិត្តទេហើយអត់ទៅលុកទៅលាន់អីទេធ្វើប្រុសស្អាតឈរតែម្ដងឯងចង់បានត្រឡប់មកវិញតាខ្មែរយើងកដាខ្លាំងហើយចំណូលប៉ុនសិង្ហបុរីឲ្យមកវិញបងប្អូនហារឿងឲ្យមកវិញខ្មែរសរិនខ្ញុំក៏ខ្មែរដែរកម្មជាក្រុមខ្ញុំក៏ខ្មែរដែរខ្មែរឯងផ្ដាច់វត្តខ្លួនឯងទៅរឿងបែងតាហ្នឹងអញ្ចឹងរឿងវាត្រូវតែអញ្ចឹងបងប្អូនវាត្រូវតែអញ្ចឹងអញ្ចឹងបានគេនិយាយពីរឿងកោះត្រល់កោះអីទៅបាត់កម្មខ្ញុំណែទៅទេការងារបន្ទាន់គឺជាការងារដែលត្រូវធ្វើឲ្យខ្មែរយល់រួចហើយត្រូវឈ្នះសិនឲ្យបានអំណាចមកក្នុងដៃរបស់យើងសិនខ្ញុំមិនដែលភ្លេចទេបងប្អូនអ្វីដែលមនសិការរបស់ខ្ញុំថាត្រូវទូទាត់ខ្ញុំមិនដែលភ្លេចទេបងប្អូនមិនដែលភ្លេចទាល់តែសោះប៉ុន្តែអូសទូកកុំឲ្យលអានចាប់ត្រីបានកុំឲ្យល្អទឹកបងប្អូនខ្ញុំឃើញពួកអាថោកទៀបសប្ងៃបងប្អូនខ្ញុំសង្គ្រឹតខ្មិញណាស់បងប្អូនខ្ញុំគឺខ្មិញណាស់សក់យើងសប្ងៃបងប្អូនគុំតាបានលុយដែលកូនចៅយើងទៅធ្វើកាចះគេនៅស្រុកក្រៅដល់បានលុយអីចាយទេយើងបងប្អូនដល់បានលុយអីចាយទេពួកក្នុងស្រុករស់ទីវាកាយខ្ញុំអង្គុយគិតទៅបងប្អូនគុំអាគិតដល់ទីផ្សារខាងក្រៅដែលយើងត្រូវទៅរកទីផ្សារសម្រាប់ដំណេញក្នុងស្រុករបស់យើងគ្រាន់តែធ្វើដំណេញដើម្បីផ្គត់ផ្គង់ណាសេចក្តីត្រូវការក្នុងស្រុកហ្នឹងធ្វើមិនបានផងបងប្អូនតើមើលចូលម៉ាតមួយបងប្អូនចូលម៉ាតចូល supermarket បងប្អូនមើលរាប់ទឹកត្រីទឹកស្អីបងប្អូនអង្គុយមើលសាប៊ូឆ្នាំដុសធ្មេញសាប៊ូកក់សក់ស្អីប្រដាប់ប្រើប្រាស់ទាំងអស់បងប្អូនអង្គុយមើលនៅក្នុងម៉ាតមួយស្អីខ្លះរាប់តាំងពីក្រដាស់ជូតមុខជូតអីក្រដាស់កាត់អាច់អីអីមកសពកំភ្លែទាំងអស់
បងប្អូនមើលមើលសិលរបស់គេទាំងអស់ខ្ញុំចេះតែឆ្ងល់ហើយចុះលហាមិនដែលធ្វើលុយបានសោះនេះមិនដែលធ្វើលុយបានសោះហើយខែតអីបានចេះតែមានលុយទិញរបស់គេទៅនោះហើយថៃនោះបងប្អូនហើយបាយវា30បាត35បាត30បាត35បាតផែមួយដុល្លារស៊ីបានណាបាយគេតំណងប្រាក់ខែគេផែ500ម្នាក់ណាប្រាក់500ហើយយើងប្រាក់ខែផែ100 120ព្រោះបាយស៊ីដល់តិចបំផុត2ដុល្លារបានស៊ីបានណារស់កើតហ៎រកការណា8000ហើយថៃ35បាតហើយប្រាក់ខែគេ500វារស់ស្រួលហ្មងចឹងបានថៃវាមិនសូវខ្លាចម៉ែខ្លាចឪវាទេព្រោះវាខែវាបានហើយខ្វល់អីវាអញ្ចឹងហ្មងទៅស្រួលដល់ពេលយើងវិញប្រាក់ខែវាតិចហើយតំណែងវាថ្លៃហើយចេះតែរស់បានរហូតមកដល់ពេលងាកមកមើលប្រជាប្រដ្ឋខ្មែរដោយតាមសុខស្រែប្រចាំគេអស់នៅតាមធនាគារអាធនាគារដំបងដៃសត្វមីក្រូហ្វៃណាន់ទូទូចទេស្រាប់ឥឡូវឡើងសត្វធនាគារពាណិជ្ជធំធំអស់លីងទុនសត្វរាប់រយលានជក់ឈាមរបស់ប្រជាប្រដ្ឋទៅនោះមកមកដំបងទាំងវាយខ្ញុំឈឺចិត្តណាស់បងប្អូនខ្ញុំចេះតែអង្គុយគិតមើលថាហេតុអ្វីបានជាតំណែងស្រុកខ្មែរវាមិនដើរតរសោះបងប្អូនខ្ញុំអង្គុយមើលវាគាំងណាបងប្អូនដូចម៉ាស៊ីនឡានអញ្ចឹងនាយករដ្ឋមន្ត្រីមានការងារស្អីហ่าបានមិនអង្គុយមើលរឿងហ្នឹងពាណិជ្ជកម្មស្រុកខ្មែរវាគាំងនេះមិនអង្គុយមើលអីអង្គុយមើលតែចៅរឿងអីចៅខ្ញុំអាទីនេះទីនោះចឹងទៅគយមើលការងារប្រទេសជាតិខ្ញុំចេះតែអង្គុយមើលខ្ញុំថាស្រុកខ្មែរវាគាំងរឿងអីបងប្អូនខ្ញុំដើរស៊ើបស៊ើបហ៎បងប្អូនគាំងរឿងលក់ច្បាក់ហើយវាអត់សងតស៊ីអត់កើតហ្មងបងប្អូនច្បាក់មិនសងតែហ្មងជាពិសេសគឺអាអ្នកធំហ្មងបងប្អូនទៅធ្វើផ្ទះអ្នកធំធ្វើគ្រឿងសំណង់សាដៃផ្សារបង្អួចទៅផ្ទះអ្នកធំមកធ្វើឲ្យដាក់លុយទេលក់គ្រឿងសំណង់បដាក់មិនដែលសងដល់ពេលអញ្ចឹងបងប្អូនយើងធ្វើផែនការពាណិជ្ជកម្មអត់កើតទៅខ្ចីលុយធនាគារមកលក់បដាក់លក់វាមិនកើតអូអញដឹងរឿងកៀងខ្ញុំដេកខ្ញុំគិតថាធ្វើម៉េចដើម្បីឲ្យដំណើរការប្រជុំកៀងនោះឡាននោះកៀងបើកំណត់ខ្ញុំវិញខ្ញុំគិតត្រួសត្រាសខ្ញុំថារដ្ឋត្រូវលក់វិក័យប័ត្រឲ្យហ្មងវិក័យប័ត្រឧទាហរណ៍ថា100សន្លឹកវិក័យប័ត្ររដ្ឋ100សន្លឹក5ដុល្លារលក់ឲ្យគ្រប់គ្នាប្រើទាំងអស់លក់ចំណេញលក់ចាប់ខួយយកអីទៅបើមិនប្រើសម្រាប់កត់បញ្ជីចំណាយចេញចូលអានោះកត់មួយផ្សេងសម្រាប់គេយកពន្ធអាបញ្ជីមួយនេះគឺសម្រាប់មនុស្សជាពាក់មនុស្សជាពាក់ហើយគិតមើលទៅប្រមាណជាពាក់អាប្រមាណហើយចង់គេងវិក័យប័ត្ររដ្ឋហើយចង់អត់ប្រើវិក័យប័ត្ររដ្ឋក៏អូខេទៅប៉ុន្តែពេលគេបោកអត់សល់គុំនៅប្តឹងតុលាការណាប្រាប់ឲ្យហើយទូទាត់គ្នាឯងអីអីទៅពីព្រោះរដ្ឋឲ្យប្រើវិក័យប័ត្រពេលជាពាក់សំខាន់ជាងគេបំផុតឈ្មោះហើយនឹងលេខអត្តសញ្ញាណប័ណ្ណព្រោះពលរដ្ឋទាំងអស់មានអត្តសញ្ញាណប័ណ្ណហើយអាណាឈ្មោះអីឈ្មោះអីជាពាក់លុយប្រមាណឈ្មោះអីអត្តសញ្ញាណប័ណ្ណលេខប្រមាណថ្ងៃណាសងឲ្យវាផ្ដិតមេដាយពុកមកឧបមាថាមកទឹកទៀតសងដល់មកទឹកទៀតសងណាវាអត់ព្រមសងមិនបាច់លវលទេយកទៅដាក់សកាត់ទៅយកទៅដាក់សកាត់ពេលព្រោះសកាត់ណាយើងរត់ណាយើងលក់វិក័យប័ត្រណាតែឲ្យប្រជាប្រដ្ឋប្រើបានលុយហ្នឹងយកមកសម្រាប់ឲ្យពួកអ្នកធ្វើការនៅសកាត់ដែរសកាត់វាទៅទីឲ្យហើយទីមកបឹកបងប្អូនធ្វើគុកហើយអាធំអត់មានដាក់យូរទេអាគុកអញ្ចឹងដាក់ហែងតែមកទឹកឲ្យដាក់ទូទួធាត់ដាក់ទូទួហ្មងទៅទៀលុយហែងមិនបាច់ទៀទេអូនមិនបាច់ទៀទេពីព្រោះហែងប្រើវិក័យប័ត្ររត់ហើយឲ្យតែវាហ៊ានផ្ដឹកមេដៃថាទិញតំណែងហែងហួចហើយសងហែងវិញមកទឹកបើហែងទៅជា8 9ថ្ងៃ10ថ្ងៃអានឹងស៊ីសងលើម្ចាស់គេព្រមហើយបើម្ចាស់គេព្រមឲ្យម្ចាស់គេសញ្ញេលើនឹងផងថាពន្យាពេលឲ្យប៉ណេះប៉ណោះថ្ងៃបើម្ចាស់អត់ពន្យាទេហើយម្ចាស់យកលិខិតមកដាក់នៅសកាត់ហើយសកាត់ទៅអូសក្បាលហែងមកហើយរួចយកមកដាក់គុកហើយគុកនឹងធ្វើឲ្យស្អាតឲ្យធំពីព្រោះគុកនឹងអត់ដាក់យូរទេដាក់បំបាក់មុខវាដាក់តាមទឹកមកទុតធត់ដាក់ទូទួអាចប្រាក់លុយគេអត់សងបងប្អូនចាំមើលពាណិជ្ជកម្មយើងដើរខ្ញាល់ហ្នឹងវល់ខ្ញាល់ហ្នឹងហ្មងហើយអាពាក់អាណាហ៊ានចប្រាក់លុយយើងឲ្យចប្រាក់ហ្មងចេញវិក័យប័ត្ររត់ឲ្យប៉ប៉ប៉ចប្រាក់ហ្មង
ប្រយប្រយប្រយបងប្អូនដំណើរការរត់របស់យើងដើរប្រយយ៉ាងម៉ងដើរប្រយសួរម៉ងកយមួយទៀតបងប្អូនកយខ្ញុំមកបងប្អូននាំសណាញ់មកពីស្រុកចិនធ្វើជាការអាមេរិកមកកុងតឺន័រមកសួរគេបងពុនប្រមាណសួរគេអាបារ៉ែមត្រឹមត្រូវណាគិតពុនគិតអីអូតើមកបានបារ៉ែមនឹងមកបងប្អូនគិតនឹងជាស្អីបបាក់មេតនីមកបានបារ៉ែមគិតទៅខ្ញុំនឹងត្រូវបងពុន800ខ្ញុំថាឥឡូវយើងរៀបចំបងពុនទៅបងប្អូនដែលអ្នកទៅឃ្លាកុយនឹងវាថាម៉េចទេអត់បងបានទេបងអត់បានទេមិនយើងយកសំណុំឯកសារមកបំពេញរួចហើយយើងព្រមបងពុន800បងបានទេគេមានក្រុមហ៊ុន clearance គេទៀតយើងអត់អាចទៅបងខ្លួនឯងបានទេខ្ញុំថាហាអញខ្លាចទៅរត់ពុតណាហើយចុះបើព្រមបងហ្នឹងមិនក៏បងបានទេអត់បងបានទេតើក្រុមហ៊ុន clearance គេយកប្រមាណណាទាំងអស់គេយក2500ងាប់បងពុនចូលរត់តែ800ហូចយក2500ហើយ1700ទៀតទៅណាអាហើយកូនច្រើនម៉េចអាហេមិនតំណងទេហើយឲ្យលេខទូរស័ព្ទអា clearance មកឲ្យអញតិចមើលតែលហូនតើ clearance ហ្នឹងអូនអូនឯងក៏យកថ្លៃ clear ក៏សម្បើមែនអូនហាប៉ុន្តែ800សោះនេះអូនឯងយក clearance ហ្នឹងអូនឯងយកដល់1500បងខ្ញុំបានប្រហែល200ទេបងអា1500ទៀតនោះស៊ីគ្រប់កន្លែងបងខ្ញុំថាហេអញមិនជឿទេអាអញមិនជឿទេអាណាក៏ស៊ីស៊ីយ៉ាងនោះបងពុនត្រឹមត្រូវបងឯងជឿសាកមើលសាកហ្មងបងពុនខ្លួនឯងបងអូនអស់3000 3000ចាប់ពីថ្ងៃនោះមកបងប្អូនខ្ញុំឥឡូវសមាទោសអត់ថាទាំងចាប់ខ្ញុំក៏ចាប់លក់សណាញ់នឹងលក់អាស្បៃនឹងរាល់ថ្ងៃលែងបងពុនលែងបងអីបងឡាំសាំហ្មងលែងមានវិក័យប័ត្រលែងមានអីមកដល់បងឡាំសាំហ្មងប្រមាណមើលកយយកប្រមាណឲ្យទៅវាហ្មងយកសណាញ់មកលក់រាល់ថ្ងៃស្រួលប្រោយលែងអាបងពុនអាធំត្រូវនឹងហ្មងចឹងបងឡាំសាំមកវាហ្មងលក់សណាញ់មកខ្ញុំហ្នឹងឯងលក់សណាញ់តាលក់អាសណាញ់នាំចូលពីស្រុកគេនឹងមកតបងដៃបងពុនត្រឹមត្រូវណាបងប្អូនដល់ពេលគេបង្រៀនយើងទៅមានបងពុនណាឡើយបងឲ្យកយហ្មងបង100ដងមិនតន់ចូលកយម្ដងផងចឹងបានខ្ញុំនិយាយថាពុនកយសប្ងាយចូល 1% យ៉ាងហើយបាន1500លានដែរឆ្នាំនេះហើយដាច់ហ៊ុនសែននេះណោះឡែមើចៅនេះគាត់មើចៅមានតែស្អីចៅទី10ប៉ុណ្ណាចៅទី10ប៉ុណ្ណោះខ្ញុំថាបើអញកាន់ការងារប្រទេសជាតិវិញអញប្រាប់ថាហើបជើងផុតពីដីហ្មងពួកអាខូតខូចឲ្យរត់មិនរួចទេខ្ញុំថារត់មិនរួចទេបងប្អូនរត់មិនរួចទេឲ្យតែប្រជាពលរដ្ឋរាយការណ៍មកពឹបចាត់វិធានការហ្មងអើយរឿងច្បាប់អំពើពុករលួយមួយទៀតបងប្អូនច្បាប់អំពើពុករលួយសពថ្ងៃបងប្អូនដឹងហ៎ជាប់គុកទាំងអ្នកសោកជាប់គុកទាំងអ្នកស៊ីស្ដាប់ទៅល្អគេថាសោកក៏វាខូចដែរទៅសោកគេថាស៊ីក៏វាខូចដែរស្ដាប់ទៅល្អបងប្អូនប៉ិនដល់ពេលយកទៅអនុវត្តមានបានការអីហ៎មានបានការអីសោកគេរួចហើយសង្ងំបាត់មាត់ចិត្តស្រាប់ជាប់គុកខ្លួនឯងដែរហ៎ដល់ពេលយើងវិញអត់ទេអាសោកអត់ជាប់គុកគេជាប់គុកតាអាស៊ីដល់ពេលអញ្ចឹងដល់ពេលសោកហើយហែងយកទៅខ្ញុំអត់ប្រាប់គេទេហឺអញយកទេយកទៅខ្ញុំអត់ប្រាប់គេទេអញយកទេហែងតាហ៊ានស៊ីលុយអាមួយហ្នឹងគឺមកជីវិតវាកាន់ដួងព្រលឹងហើយថ្ងៃណាតើវាមកប៉ឹងហើយជាប់គុកងងដល់ពេលអញ្ចឹងវាមិនហ៊ានស៊ីគិតអញ្ចឹងមកបងគិតអញ្ចឹងមករងគិតអញ្ចឹងមកឲ្យតែហ៊ានស៊ីរបស់អញដូចហែងឲ្យអញកាន់ដួងព្រលឹងបងហែងអញ្ចឹងអញច្បាច់ថ្ងៃណាក៏បានដែរគំរាមកំហែងរាល់ថ្ងៃដល់ពេលចង់វាអត់ហ៊ានស៊ីទេបងប្អូនវាមិនហ៊ានស៊ីបងប្អូនអត់ហ៊ានស៊ីដល់ពេលសប្ងៃច្បាប់អំពើពុករលួយអ្នកស៊ីក៏ជាប់គុកអ្នកសូកក៏ជាប់គុកជាប់គុកស្មើគ្នាវាធ្វើនេះបងប្អូនស្ដាប់ទៅល្អប៉ិនដល់ពេលយកទៅអនុវត្តវាអត់ប្រសិទ្ធភាពខ្ញុំគ្រាន់តែឃើញច្បាប់ក៏ខ្ញុំឈឺក្បាលហ្មងបងប្អូនឈឺក្បាលអូយត្រូវកែច្រើនណាស់បងប្អូនដើម្បីឲ្យពាណិជ្ជកម្មរបស់យើងដើរដើម្បីឲ្យយើងកំណត់មុខសញ្ញារបស់សត្រូវបានឡើងវិញបើយើងជួយធ្វើគ្នាខ្ញុំធានាបងប្អូនតន់សង្កពួរហ្នឹងមកតន់សង្កពួរពីព្រោះយើងនៅមានកតាសក្តានុពលភាពច្រើនជាងសង្កពួរសង្កពួរមានអីបងប្អូនមានតែផែទឹកជ្រៅមួយហ្នឹងសពថ្ងៃថៃវាចង់
ជីកាត់ដល់នោះពូសប់ថ្ងៃដីវាទៅចេះគេវៀងទៅសិង្ហបុរីចេះណាដល់ពេលថៃវាចង់ជីកាត់ចេះផ្ដាច់មកសិង្ហបុរីភ័យចឹងងាប់មានអីសិង្ហបុរីមានអីបងប្អូនហើយគេចូលមើលគេមើលតាមប្រទេសបងប្អូនណាដូចថៃយើងទៅលេងថ្ងៃមុនដូចជា450បាត500បាតឯងដូចគិតទៅថាជាខ្ទង់5 10រៀលឯប៉ុណ្ណឹងណាបងប្អូនចូលមើលមកកន្លែងគេជីកសពជីកគ្រប់បងប្អូនសិង្ហបុរី200ជាងចូលសិង្ហបុរីសាន់តូសាមើលមកសពបងប្អូនលេងមកសព $200ដុល្លារជាងហើយអត់មានក្អកមកខឹសក្អកអាម៉េចស្រុកគេថ្លៃខ្នោបើយកធំតែ100ដុល្លារនៅស្រុកថៃបើមិនស្រែចាច់ហីអីក៏យកថ្លៃម៉េចថៃប៉ុន្តែសិង្ហបុរីជាង200អត់ហ៊ានមាត់ទេស្រុកចិត្តអត់លុយសំពីម៉ែពីកូនមកឲ្យទិញសបុតឲ្យបានថ្លៃខ្នោស្រុកគេអញ្ចឹងស្រុកយើងមកអញ្ចឹងណាបងប្អូនវាថោកទាបដោយសារអីដោយសារស្រុកយើងវាថោកទាបហ្នឹងណាបងប្អូនវាថោកទាបនឹងអញ្ចឹងគេមើលងាយនឹងអញ្ចឹងវាថោកទាបព្រោះតែយើងថោកទាបហ្នឹងដ្មងវាចាស់ហើយបើយើងធ្វើទាំងអស់គ្នាខ្ញុំតានាមកបានស៊ីមកបងប្អូនតានាហើយបងប្អូននៅខ្លាចអីទៀតដែលអត់ទុកចិត្តពួកយើងពេលណាយើងបោះឆ្នោតប្របែកអំណាចរដ្ឋរួចហើយអ្នកកាន់ការងារប្រទេសជាតិសាលាការទទួលខុសត្រូវតាតកាន់មិនស្រួលគុកអូខ្ញុំនឹកឃើញមួយទៀតនៅតឡាការតឡាការមួយទៀតបងប្អូនធំណាស់ខ្ញុំនឹកឃើញថាតឡាការសម្រាប់កាត់ក្តីចៅក្រមហ្នឹងបងប្អូនកាត់ក្តីចៅក្រមមានចៅក្រមស៊ើបអង្កេតចៅក្រមសាកសួរណាចៅក្រមកាត់ក្តីហើយនឹងប្រញ្ញាណែកាត់ក្តីអា3គ្រឿងហ្នឹងបងប្អូនអា3គ្រឿងហ្នឹងធម្មាសុខខ្មែរធម្មាធម្មាបងប្អូនមិនបាច់មើលអីទេគេថានិយាយជាប់គុកគេហាមមិនឲ្យនិយាយក្រសួងមហាផ្ទៃនិយាយជាប់គុកគេរមមុខអាអ្នកនិយាយឲ្យខ្ញុំនិយាយតិចអាដួលមុខឡានណាបងប្អូនអាប៉លីសមួយដួលមុខឡានគេមកនិយាយទេគេថាណានិយាយជាប់គុកខ្ញុំថាជាប់គុកមួយតានិយាយតិចហ៎អដួលមុខឡានណាបងប្អូនហួសហេតុបងប្អូនមើលហួសហេតុហើយនឹងគេធាត់បានប៉ុណ្ណឹងនៅប្រកាច់មូលគេបងប្អូនបងប្អូនបុកឡានបុកមកប៉ាំងខ្ទាតតែឡានបុកខ្ទាតតែបាក់ដៃបាក់ជើងក៏វាមិនសន្លប់ដែរបុកប៉ាំងខ្ទាតតែទៀតឡើងបាក់ដៃបាក់ជើងបងប្អូនឃើញតែគេបុកឡានបាក់ដៃបាក់ជើងហ្នឹងមនុស្សអត់ទាន់សន្លប់ទេបងប្អូននៅស្រែកហៅគេជួយបាក់ដៃបាក់ជើងហើយអានេះគាត់ប៉ាក់ប៉ាំងសន្លប់ហងហើយសន្លប់បងប្អូនតើមើលវីដេអូនឹងតិចមើលសន្លប់ក្តិតទៅមុនធ្លាក់ក្តិតទៅមុនណាធ្លាក់ក្តិតទៅមុនណាអានឹងងឹតមុខអាងឹតមុខនឹងមានន័យថាពេលដែលយើងធ្លាក់ទៅនឹងយើងដឹងខ្លួនបើសិនណាជីវិតធ្លាក់ទៅតាមរបៀបលងឹតមុខក៏វាទាល់តែបុកប៉ាំងមកវាចុកចុកប្រហែលជាយ៉ាងតិចបំផុតក៏3 4នាទីដែរបងប្អូន3 4នាទីបានវាសេសើអីវាសម្រោតតិចៗទៅបានវាតដេកក្រោមដួលពីពួកដួលទៅតាមក្តិតទៅមុនណាបងប្អូនដួលនឹងគឺដួលរបៀបសន្លប់មនុស្សសន្លប់ទៅវាមិនមែនសន្លប់ពីលើទៅទេវាលងឹតមុខវាស្រោតស្រោតទៅរត់ទៅវាដាក់ក្តិតទៅមុនហើយដាក់ក្តិតទៅមុនរឿងអីបានបោកក្បាលបងប្អូនពិចារណាមើលហើយគេធត់ឃើញឲ្យច្បាស់ចេះហើយស៊ីសង្វាក់គ្នានោះម៉ែអាស៊ីសង្វាក់ស៊ីសង្វាក់អាប៉លីសនៅកន្លែងនោះក៏ឃើសាកស្អីឃើញថាបុកមែនទៅដល់អាពេទ្យនោះអស់ទោះអស់2000យ៉ាងពេទ្យអស់2000បុកធ្វើសោះនឹងអស់2000ដុល្លារមកក្រសួងមហាផ្ទៃណានិយាយចាប់ទៀតឯងនិយាយម្ដងនឹងដឹងមិនខ្ចីនោះបើគេចាប់ឲ្យជួយគ្នាផងបើគេចាប់ឲ្យមើលមើលខ្ញុំផងបងប្អូនហើយងាកទៅសំរងស៊ីអ៊ំខាងាត់ឆឹងងាត់ឆឹងអាប៉ែអ្នកបុកនោះបងប្អូនដូចជាប្រធានគណៈបកសង្គ្រោះជាតិនៅឯប៉ោយប៉ែតប្រធានណាបែបប្រធានក្រុងរបស់គេយ៉ាងណាហើយកំសខាងាត់ឆឹងអូអាស៊ីនុយឯហ្នឹងពូអសកម្មជនរបស់វានិយាយថាបងប្អូនបាក់ទឹកចិត្តតាកំសខាអត់និយាយទៅយើងនិយាយទៅវិញបងប្អូនហួសចិត្តតែមកបងប្អូនថាវាហួសចិត្តណាស់នេះបងប្អូនណាហួសចិត្តណាស់ដោយរឿងកែមលៃមានអីប្របាកបងប្អូនកាមេរ៉ាមួយនៅក្នុងម៉ាតហ្នឹងគ្រាន់តែបញ្ចេញកាមេរ៉ាមកចាប់រឿងបាត់ហេតុអីមិនអត់បញ្ចេញអត់ប្រងបញ្ចេញអត់បញ្ចេញហើយឲ្យយើងទុកចិត្តទៅលើស្ថាប័នរដ្ឋទុកមិនកើត
បុកនុងតាវាហួបបងប្អូនគ្រាន់តែគេថតឃើញកង់អញ្ចឹងផុតពីកង់បន្តិចគ្រាន់តែមកងឹកសឹងតំបានមួយវិនាទីផងស្អាប់តែឃើញមនុស្សនឹងដួលខ្ពាកហ្មងបងប្អូនបើស្អាជាយើងគិតថាឡាននឹងវិលកង់ទៅបុកបងប្អូនអត់គ្រប់មកជុំកង់ឯងកន្លះកង់ហើយកន្លះកង់មនុស្សប្រុសបងប្អូនបុកប៉ាំងគ្រាន់តែអូយអូយគាត់ងាកអញ្ចឹងឯងរឿងអីទៅត្រូវដួលសន្លប់ហើយដួលសន្លប់ដាក់កដិតទៅមុនទៀតដាក់កដិតទៅមុនបោកក្បាលដែរអូទោះហ្មងតាហួសចិត្តហ្មងបងប្អូនហើយទៅមកខ្សែយកទៅប៉ែតប៉ែតមើលឃើញអញ្ចឹងទៀតដល់ពេលទៅក្រសួងមហាផ្ទៃការពាររបស់គេទៀតប៉ិនខ្ញុំកន្លែងនឹងដូចរៀងតិចតិចដែរពួកសង្គ្រោះជាតិច្រើនតែពួកជ្រុលនិយមបងប្អូនដល់ពេលជ្រុលនិយមគេធ្វើដែរពេលចង់ណាខ្ញុំនៅឲ្យបន្ទុករៀងមិនសូវក្តៅក្រហាយពេកអាត្រង់នឹងបន្តិចដែរបងប្អូនហើយបងប្អូនអញ្ចឹងអញ្ចឹងបងប្អូនរសកើតដែរដល់ពេលអញ្ចឹងខ្ញុំនឹកក្នុងចិត្តបើសិនជាយើងកាន់ការងារប្រទេសជាតិណាបងប្អូនខ្ញុំរកវិធីគៀបអាចៅក្រមគៀបរិយអញ្ញាគៀបអាចៅក្រមស៊ើបអង្កេតធ្វើម៉េចបងប្អូនសាលាកាត់ក្តីនៅកន្លែងណានៅតាមខេត្តក៏ដោយនៅរាជធានីក៏ដោយសាលាកាត់ក្តីនៅកន្លែងណាសាលាកាត់ក្តីចៅក្រមនៅទល់មុខគ្នាហ្មងដាក់ក្បែរគ្នាដាក់ក្បែរគ្នារួចហើយបងប្អូនអ្នកកាត់ក្តីចៅក្រមវិញគឺដាក់ប្រជាប្រដ្ឋសាលានឹងមាន3ថ្នាក់ដូចគ្នាមានសាលាដំបូងសាលាតោសាលាកពូលបាត់ផ្លូវតោវ៉ាសាលាកពូលហើយចៅក្រមដំបូងដៃបំផុតគឺចៅក្រមប្រជាប្រដ្ឋហ្នឹងណាគេហៅជូរីគេហ្នឹងមានពី9នាក់ទៅ9នាក់នៅសាលាដំបូង11នាក់នៅសាលាតោ13នាក់នៅសាលាកពូលប្រជាប្រដ្ឋណាកុំឲ្យតែសរសៃប្រាសាទគឺចេះអង្គុយស្ដាប់ហេតុផលហើយគាត់ដាក់ខែផលគេនិយាយដូចថ្ងៃមុនបងប្អូនអស់ចាខ្ញុំថាអស់ចារកលេខដាក់មិនបានអាមួយជនជាតិចិនបងប្អូនវាបោកលុយយើងបោកលុយសមាជិកយើងបោកលុយគេបោកលុយឯងប្រជាពលរដ្ឋខ្មែរអស់ចិត្ត $10,000 2ឆ្នាំវាអត់មកស្រុកខ្មែរសោះដល់ពេលថ្ងៃមុនវាមកចាប់បានក្រឹបបងប្អូនហើយចាប់បានក្រឹបទៅដល់ក្រសួងមហាផ្ទៃប៉ូលីសមហាផ្ទៃនឹងប្រាប់ថាម៉េចទេអើយជាពាក់ប្រមាណក៏ជាពាក់ទៅប៉ុន្តែយកតែ100,000នឹងទៅវាថាឲ្យ100,000កុំឲ្យបញ្ជូនទៅតុលាការតែបញ្ជូនទៅតុលាការគេលែងឥឡូវហើយបងឲ្យយកទៅបងឲ្យខ្ញុំឃុំបានតែ48ម៉ោងទេអាប៉លីសនឹងវាចង់ឲ្យយើងយកនៅកន្លែងហ្នឹងដើម្បីវាបានលុយដែរវាគិតអញ្ចឹងណាវាថាយកទៅបងយកទៅតែ48ម៉ោងតែគេបញ្ជូនទៅដល់តុលាការបងឯងចាំមើល100,000ក៏មិនបានដែរហើយយើងវានឹកឃើញលុយច្រើនណាស់ហើយឲ្យយើង100,000អាចិននឹងវាឲ្យ100,000ណាយើងមិនព្រមសោះបងប្អូនហើយបញ្ជូនទៅដល់តុលាការដូចគេថាមែនប្រុចលែងចាប់បាត់មកហើយមកនឹកឲ្យខាប់បងប្អូនមិនលុយចិត្ត1,000,000ឲ្យខាប់អ្នកជាពាក់ប្រហែល2 300អ្នកឈ្មោះអ្នកជាពាក់បោកតិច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 អ្នកបណ្ដាញស្អីក៏រកស៊ីណេតវើកនោះដល់ចាប់បានមកបងប្អូនមើលចិត្តក្រំគេលែងទៅបាត់អូបងប្អូនហើយបើសិនណាជាយើងវិញប្រជាប្រដ្ឋគឺប្តឹងវឹកហ្មងប្តឹងទៅតុលាការប្រជាប្រដ្ឋប្តឹងទៅក្រមបងប្អូនទៅដល់នោះប្រជាប្រដ្ឋកាត់ក្តីហើយប្រជាប្រដ្ឋកាត់ក្តីប្រជាប្រដ្ឋអង្គុយស្ដាប់មេធាវីការពារខាងប្រជាប្រដ្ឋហើយនឹងមេធាវីការពារខាងចក្រមគេតែចែកគ្នាយើងនិយាយថាបងប្អូនប្រជាណាមើលវាទៅ2ឆ្នាំហើយហ៎វាទៅស្រុកគេ2ឆ្នាំហើយហើយមកឲ្យរឿងនឹងជារឿងរដ្ឋបវេនីគ្នាជាពាក់លុយគ្មានលុយសងរបៀបម៉េចបងប្អូនវាថារឿងរដ្ឋបវេនីជាពាក់លុយគ្មានលុយសងរឿងបោកប្រាស់ទាំងស្រុងបងប្អូនរឿងបោកប្រាស់រឿងបោកប្រាស់ជារឿងព្រមអត់ទាន់វាបោករួចហើយវាទៅស្រុកចិន2ឆ្នាំហើយគេថាជារឿងរដ្ឋបវេនីត្រូវលែងថ្ងៃណាគេមានលុយគេត្រូវសងមករស់កើតដែរបងប្អូនចាស់ណាដល់ពេលដល់ចៅក្រមប្រជាប្រដ្ឋហើយប្រជាប្រដ្ឋអ្នកចោលប្រកាន់ចៅក្រមប្រជាប្រដ្ឋថាឥឡូវនេះយើងប្រជាណាទាំងអស់គ្នាមើលតើវាជាពាក់លុយយើងគ្មានលុយសងបើជាពាក់លុយយើងគ្មានលុយសងវានៅនឹងហ្នឹងរឿងអីវាបានលុយហើយវារត់ចោលយើងហើយចៅក្រមឯងក៏ល្ងង់ម៉េចវាមិនដឹងថាអាណារដ្ឋបវេនីអាណាបោកប្រាស់ហ្នឹងបងប្អូនគ្រាន់តែស្ដាប់តែប៉ុណ្្នឹងវាឆ្លោយរួចអីមុខប្រជាប្រដ្ឋ9នាក់នេះបងប្អូន9នាក់វាយជួងពឹងថាចៅក្រមនឹងខុស found guilty រកឃើញថាបានប្រព្រឹត្តកំហុស
អាចៅក្រមខាងលើណោះអានោះអ្នកមើលក្តីថាតើបាត់ល្មើសបែបហ្នឹងជាប់គុកប្រហែលឆ្នាំប៉ុន្តែអា found guilty or not guilty នេះអារកឃើញថាប្រព្រឹត្តបាត់ល្មើសឬអត់ប្រព្រឹត្តគឺប្រជាប្រដ្ឋពួកប្រជាប្រដ្ឋអ្នកស្ដាប់ទៅសំហេតុសំផលអត់ណាបងប្អូនណាបកកាតឡាការអញ្ចឹងបងប្អូនណាចៅក្រមណាអត់ជិះសេះលែងដៃទេបរិយាអញ្ញាអត់ជិះសេះលែងដៃទេសពថ្ងៃបងប្អូនគេហៅអុសកទៅធ្វើស៊ីអុសកទៅធ្វើស៊ីមកមើលឃើញយើងនឹងរៀងមានបកកើតរឿងមកកាអណៃអុសកយើងចូលទៅក្នុងបន្ទប់ចៅក្រមនឹងហ្មងសួរយើងមានលុយប្រមាណឥឡូវបើប្រងសោកគេនឹងសោកប្រមាណហើយយើងថាយកប្រមាណទេបងឯងឲ្យប្រមាណវាទៅជាតថ្លៃគ្រាន់តែអ្នកកាន់ការងារប្រទេសជាតិមួយបងប្អូនយើងពិបាករស់គេធ្វើបាបយើងសពគ្រប់ហើយចូលនៅចៅក្រមមកប្រទេសទៀតនេះបងប្អូនពិចារណាមើលវាធ្វើកយើងស៊ីគ្រប់កន្លែងរស់កើតដែរបងប្អូនរស់កើតដែរអីហា